ជំរាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមធ្វើការណែនាំអំពីរបៀបក្នុងការប្រើប្រាស់ក៏ដូចជាមុខងារខ្លះខ្លះនៃម៉ាស៊ីន Ozone Disinfector ដែលជាម៉ាស៊ីនសម្រាប់មេរោគជាតិពុលឬមួយក៏សារធាតុគីមីដែលមានក្នុងបន្លែផ្លែឈើឬក៏សាច់នៅលើម៉ាស៊ីននេះគឺយើងមានបេតុងចំនួន3 បេតុងទី1គឺបេតុងដែលមានអក្សរថា up មានន័យថាគឺយើងសេរីដើម្បីឡើងបេតុងទី2គឺបេតុងកណ្ដាលហ្នឹងគឺ on និង offគឺសម្រាប់យើងបិទឬក៏បើកហើយនឹងបេតុងបន្ទាប់ចុងក្រោយនេះគឺបេតុង down គឺជាបេតុងដែលយើងសរេដើម្បីកំណត់ឲ្យនាទីវាចុះនៅលើនេះគឺយើងមាន5ដំណាក់កាលធំធំដែលបញ្ជាក់អំពីដំណើរការនៃមុខនេះមួយមួយនៅពេលដែលយើងប្រើប្រាស់ជាក់ស្ដែងអញ្ចឹងបន្តទៅទៀតខ្ញុំនឹងបង្ហាញអំពីដំណើរការនៃការលាងសម្អាតជីពុលទៅលើឧបករណ៍ចំនួន2ទៅលើចំនួនទី1គឺយើងមានសាច់ដែលយើងនឹងរៀបចំប្រឡាក់ជានៅពេលល្ងាចនេះហើយយើងមានទឹកឆ្នាំ printer ដែលជាសារធាតុពណ៌សម្រាប់យើង print អញ្ចឹងខ្ញុំនឹងដំណើរការម៉ាស៊ីនទាំងពីរនេះទៅជាមួយនឹងការលាងជាតិពណ៌ឬក៏មេរោគឬក៏ឆ្នាំតែពីរនេះអញ្ចឹងនៅក្នុងឈុតហ្នឹងគឺក្នុងមួយឈុតគឺមាននេះគេហៅថា Eraston Eraston Stone គឺជាប្រភេទថ្មដែលយើងប្រើដើម្បីភ្ជាប់ជាមួយនឹងទីយោ Ozone របស់យើងនេះមាន2គឺយើងប្រើជ្រុងក្បាលមូលក្បាលតាមតម្រូវការខ្ញុំប្រើមូលដាក់ចូលខាងសាច់ទីសាច់យើងហាន់ប្រឡាក់ផ្ទះផ្ទះទី2គឺនេះខ្ញុំយកជ្រុងខ្ញុំដាក់តាមពីនថាចូលទៅក្នុងទឹកបរិសុទ្ធអញ្ចឹងយើងត្រឡប់មកមើលបេតុងអនយើងចិច្ចអនគឺវាដំណើរការបែបនេះក្នុងនេះគឺយើងប្រើបេតុងអាប់ដើម្បីដំឡើងមុខនេះមួយមួយយើងចិច្ចអាប់ទី1គឺដើម្បីដំណើរការ5នាទីភាគច្រើនគឺយើងប្រើដើម្បីបង្កើនភាពស្រស់ដូចជាការបង្កើនឲ្យដំឡើងផ្លែឈើមានភាពស្រស់ជាដើមបេតុងទីយើងចិច្ចអាប់មួយទៀតឡើងដល់បេតុងទី2គឺយើងប្រើសម្រាប់មេរោគឬក៏បាក់តេរីសម្រាប់ក្នុងនេះគេដាក់ kill battery គឺយើងសម្លាប់ battery ទី3គឺឡើងរហូតដល់15នាទីគឺទូនាទីវាគឺដើម្បីសម្លាប់មេរោគទី4វាឡើងរហូតដល់30នាទីមុខងាររបស់វាគឺភាគច្រើនគឺដើម្បីធ្វើឲ្យមានភាពស្រស់កាន់តែខ្លាំងជាពិសេសគឺទៅលើសាច់ដូចឬក៏បំបាត់ក្លិនជាដើមនឹងយើងឡើងបេតុងមួយទៀតឡើងទៅដល់60នាទីគឺរយៈពេល1ម៉ោងភាគច្រើនគឺយើងប្រើជាមួយនឹងការលាងសម្អាតជាតិពុលដែលមាននៅក្នុងសាច់ដោយសារសាច់វាត្រូវការចំណាយពេលយូរជាងបន្លែផ្លែឈើជាទូទៅតាមការណែនាំរបស់ខ្ញុំគឺអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹងបន្លែផ្លែឈើត្រឹមរយៈពេល10ទៅ20នាទីលើភាពជាក់ស្ដែងបើករណីវាច្រើនយើងគួរតែចំណាយពេលឲ្យបានច្រើនបន្តិចហើយចំពោះសាច់ខ្ញុំណែនាំឲ្យប្រើរយៈពេល30នាទីឬទៅកាន់60នាទីអាស្រ័យលើស្ថានភាពជាក់ស្ដែងដាក់5នាទីហើយនេះខ្ញុំដាក់5នាទីដូចគ្នាយើងអាចថតវីដេអូវែងសម្រាប់ឲ្យអ្នកទាំងអស់គ្នាទស្សនាដោយសារតែវីដេអូវែងយើងពិបាកក្នុងការ
បង្ហាញភាពជាក់ស្ដែងទៅលើការលាងសម្អាតជាតិពុលឬក៏គីមីដែលមាននៅក្នុងសាច់យើងអាចសន្និដ្ឋានថាគ្រប់សាច់ទាំងអស់អាចនឹងចេញពពុះបែបនេះទេវាអាស្រ័យទៅលើស្ថានភាពសាច់របស់យើងដែរបើសិនជាសាច់នឹងមានភាពល្អប្រសើរអញ្ចឹងពពុះនេះក៏វាកាត់បន្ថយឬក៏វាអាចមានតិចតួចដែលយើងអាចកំណត់សម្គាល់បានច្រើនក៏ប៉ុន្តែករណីបើសិនជាយើងឃើញមានពពុះកើនឡើងច្រើនហើយពពុះនឹងទៅជាកំណកមួយដូចជាកំណកខ្លាំងបានន័យថាសាច់នឹងគឺមានសារធាតុពុលនឹងគឺច្រើនហើយចំណុចខ្លាំងនេះវាអាចជាសារធាតុពុលសារធាតុគីមីឬក៏សារធាតុអរម៉ូនដែលគេបានប្រើដើម្បីចាក់ទៅក្នុងសាច់នឹងដើម្បីរក្សាភាពស្រស់ឬក៏ដើម្បីឲ្យសាច់នឹងដើម្បីសាច់នឹងមានការលូតលាស់លឿនជាដើមនេះគឺឡើងពុះច្រើនទីមួយសាច់នេះវាសល់ពីម្សិលមិញដែរវាមិនមែនជាសាច់ស្រស់អញ្ចឹងនៅក្នុងហ្នឹងវាអាចមានបាក់តេរីច្រើនដែរវាអាចមានក្លិនហើយមកខាង printer នេះយើងមើលឃើញថាវាមានភាពប្រែប្រួលពណ៌កាន់តែស្ដើងទៅខ្ញុំអត់ដឹងថាតើនឹងរយៈពេលចំណាយរយៈពេលប្រហែលនាទីទើបធ្វើឲ្យទឹកវានឹងត្រឡប់មកពណ៌សឡើងវិញហ្នឹងយើងមើលភាពជាក់ស្ដែងទាំងអស់គ្នាពពុះខាងសាច់កាន់តែច្រើនទៅបើសិនជាវីដេអូនេះវាចំណាយពេលយូរខ្ញុំនឹងបិទវាហើយបញ្ចប់វាហើយអាចឲ្យអ្នកអរគ្នាមើលឃើញខ្លះខ្លះអំពីពីតាមព្រោះបើសិនជាយើងរំចាំឲ្យវាសម្អាត 100% វាអាចនឹងចំណាយពេលយូរក៏ប៉ុន្តែអ្នកអរគ្នាអាចមើលឃើញថានេះគឺវាប្រែពណ៌ស្ដើងជាងមុនកាន់មុនលឿនខ្លាំងពពុះនេះវាកាន់តែកើនឡើងច្រើនពីសាច់ពូនេះពេលខ្លះវាមិនមែនជាឈីតពុលដែលធួនឆ្ងយទេតែពេលខ្លះគឺដោយសារតែសាច់នឹងវាសល់អញ្ចឹងសាច់សល់ក៏វាអាចធ្វើឲ្យពូនេះវាមានច្រើនដែរសាច់សល់វាអាចមានបាក់តេរីវាអាចមានផ្សិតហើយចំពោះសាច់ខ្ញុំណែនាំឲ្យអ្នកអរគ្នាកុំដាក់ទាំងដុំបាទអាចគឺយើងហាន់ឲ្យស្ដើងដើម្បីឲ្យដំណើរការនៃការជួយលាងសម្អាតជាតិពុលមេរោគឬក៏គីមីជាដើមហ្នឹងគឺវាបានល្អប្រសើរជាងបាទសិនជាយើងដាក់សាច់ដុំអញ្ចឹងមុខងារក្នុងការលាងសម្អាតជាតិពុលហ្នឹងគឺវាអត់ល្អដូចយើងដាក់សាច់ស្ដើងទេគឺយើងអាចហាន់វាស្ដើងជាអ្នកអរគ្នាម្ដងទៀតដែលថាពេលខ្លះយើងដាក់ជាមួយសាច់វាអត់ចេញពពុះច្រើនអញ្ចឹងទេដោយសារតែសាច់យើងនៅល្អនៅស្រស់ឬក៏វាអត់មានមេរោគឬក៏ជាតិពុលនៅក្នុងហ្នឹងនេះដោយសារតែខ្ញុំដាក់ទឹកតិចហើយសាច់ច្រើនពពុះនេះគឺជាប្រតិកម្មរបស់អូសូនជាមួយនឹង
ជាតិពុលឬក៏បាក់តេរីឬក៏ផ្សិតឬក៏ក្លិនដែលមាននៅក្នុងសាច់សាច់នេះគឺយើងសល់ពីម្សៅមិញយើងទិញនៅផ្សារក៏ប៉ុន្តែมันប្រកាសថានៅផ្សារហ្នឹងគេលក់សាច់ដែលនៅថ្មីទេអញ្ចឹងសាច់នេះវាអាចមិនសល់ពីផ្សារហ្នឹងមួយថ្ងៃពីរថ្ងៃផងមើលទៅកំពុងទុំច្រើនអ្នកទាំងអស់គ្នាដោយសារតែវីដេអូហ្នឹងវែងពេកអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូប៉ុណ្ណឹងហើយនេះគឺជារបៀបនៃការប្រើប្រាស់ហើយសូមបញ្ជាក់ម្ដងទៀតថាក៏មានភាពចម្លែកបើសិនជាយើងដាក់នៅក្នុងសាច់ឬក៏បន្លែជាពិសេសសាច់ជាច្រើនសាច់ដែលសិនបើសិនជាវាសល់យូរថ្ងៃវាអាចនឹងមានកពុះច្រើនឬមួយទៀតបើសាច់ច្រើនហើយទឹកតិចក៏វាអាចមានកពុះច្រើនដែរនេះកពុះច្រើនដោយសារអីចានរបស់យើងតូចអញ្ចឹងនៅពេលដែលយើងកំណត់ជាទូទៅខ្ញុំណែនាំឲ្យយើងដាក់សម្រាប់បន្លែឬមួយក៏ផ្លែឈើរយៈពេល10ឬក៏20នាទីហើយសម្រាប់សាច់ខ្ញុំណែនាំឲ្យដាក់ចាប់ពី30នាទីឡើងដើម្បីកាន់តែសុខភាពល្អហើយបញ្ជាក់ដែរថាមិនប្រកបថាសាច់ទាំងអស់ដាក់ទៅនឹងមួយកូនទេអាស្រ័យទៅលើគុណភាពឬក៏លក្ខខណ្ឌសាច់ជាក់ស្ដែងដែរបើសិនជាសាច់យើងដាក់ទៅវាមានភាពស្រស់វាមិនមានការឡើងពពុះច្រើនទេយើងអាចកំណត់ត្រឹមតែ30នាទីគឺបានហើយតែបើសិនជាយើងឃើញថាមានពពុះការឡើងច្រើនអញ្ចឹងយើងអាចកំណត់រហូតដល់60នាទីទៅប្រភេទខ្ញុំសូមបញ្ចប់វីដេអូទៅលើការរបៀបប្រើប្រាស់ត្រឹមនេះចុះអរគុណ